ខ្ញុំឈ្មោះគុំភ័ក្រមកគុំភ័ក្រនឹងអីសៃហើយវិញណាក់ទីម៉ានណាទៀនទី8ហើយឈប់រៀននៅនៅហ៎ពីរម្ដងពីរម្ដង9ម្ដងអលឿនទៅញាប់ចប់9ម្ដង9 2ដង98 99ហាហ្មង9 2ដង99 18មកបងចេះនិយាយមែនឥឡូវ9 2ដង18ទេបងប្អូនហា9 2ដង99អូខេណាអូខេទៀតដៃមួយអឺអរគុណសាធុគេកាន់ជើងបរោះដូចគ្នាគេមិនដូចអូនឯងទេអឺជម្រាបសួរអ្នកនាងបាទហើយឋានៈទីប្រមាណហើយអត់បានរៀនផងអត់បានរៀនផងអឺរៀនស្បតអត់ទេអញ្ចឹងប៉ុណ្ណឹងបានណាអូនយើងជប់ត្រៃមាសក្រាស់ប្រាក់ណាអូនណាចា៎ដើម្បីយកទៅជូនលោកមេបាដើម្បីកាត់កោកសាកិសីទៅពេលវេលាកាន់តែរំកិលបន្តិចម្ដងបន្តិចម្ដងណាលោកតាអ្នកផ្លូវចៅមហាជាតែពួកអាចោលនឹងក៏លេងយូរមែនហ៎ចា៎ហើយអញ្ចឹងឯងប្រកាសថាជប់ណាម្ចាស់ផងណាបងឥឡូវអញ្ចឹងណាបងអ្នកឥឡូវអូននេះអូនឡើងមកនេះឲ្យទីណាយកផ្លែឈើនោះអត់ជប់តែ2នាក់ទេអើមិនបាច់ប្រើទេជុំជប់បែរមុខទល់គ្នាអញ្ចឹងអត់បែរទៅនោះទេមកនេះទៀតអឺសូមរំលឹកនឹកគុណដល់សកទេវរាជស្ដេចទេវតាអូនឯងអ្នកជប់ទេបងឯងជាប្រុសទៅឯងជាអ្នកជប់ទៅបងទេវតាជប់ក្រៅក្រៅទេកណាកុំរួចតទៅអញទៅសូមរំលឹកនឹកគុណដល់សកទេវរាជស្ដេចទេវតាឲ្យខ្ញុំជប់របស់ទឹកមានកត្រៃមាសក្រាស់ប្រាក់នឹងកញ្ចក់សម្រិតដើម្បីយកទៅកាត់កោកសាកសីកូនលោកភូផលាមហាសម្បត្តិនៅពេលណាឲ្យបានសម្រេចដូចគោលបំណងផងប្រាថ្នាហេរាវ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 មកអើយបងហើយទៅហើយអីល្អណាស់អូនអើយមើលអូនហើយណាបងទេប៉ុណ្ណាបងឯងប្រកាសជួយទៅលើកដាក់ជូនម្ចាស់បងហ៎ចាត្រៃមាសមែនអូនឯងមើលណាឃើញណាចាក៏ហុំដូចមាសទឹកកាត់កូនប្រុសឡើងម្ដងមន្ត្រីកាត់កូនស្រីឡើងអ្នកជំទាវមិនចឹងណាអូនណាចាបងទេកើតមាសដូចជាចាក់កើតប្រាក់ដូចជាកោអូនឯងមើលអឺមិនខ្វះទេលុយកាក់មាសប្រាក់ឯណាកែវកងពីទូកូនកានណាក្រៅណាអូនមើលនោះឃើញណាឃើញណាអូនឯងឃើញណាអឺចាក់កាត់របស់គេឯងមិនជាប់គុកអើយណាអូនមើលណាអូនអល់អល់ណាអូនណា